ចឹងនៅក្នុងវីដេអូហ្នឹងយើងនឹងពិនិត្យទៅមើលពាក្យមួយចំនួនដែលយើងអាចប្រើសម្រាប់ផ្ដល់ជា advice អូខេអញ្ចឹង to give advice in English so what words can be used អូខេអញ្ចឹងតើពាក្យអីខ្លះដែលយើងអាចប្រើនៅក្នុងការផ្ដល់ advice នៅក្នុងភាសាអង់គ្លេសអញ្ចឹងយើងនឹងពិនិត្យមើលនៅក្នុងវីដេអូហ្នឹងឯងជាដំបូងនឹងជាពាក្យទូទៅដែលគេតែងតែប្រើនៅក្នុងការផ្ដល់ advice គឺយើងប្រើពាក្យ should អូខេ should អញ្ចឹង should ហ្នឹងគឺយើងប្រែជាភាសាខ្មែរគឺថាប្រែថាគូតែគេអញ្ចឹងអ្នកគូតែធ្វើអីមួយអញ្ចឹងទៅអញ្ចឹងគឺ should អូខេអញ្ចឹងក្នុងលក្ខណៈនេះពាក្យថា should ហ្នឹងគឺយើងអាចប្រើវាបានគ្រប់ទម្រង់នៅក្នុងប្រភេទរបស់មិនថាជារបស់ positive negative ឬក៏ question ទេគឺយើងអាចប្រើ should ហ្នឹងបានដូចគ្នាទាំងអស់អូខេអញ្ចឹងដូចជាយើងអាចនិយាយបានថា you should wash your hands more often okay you should wash your hand more often មានន័យថាអ្នកគួរតែសម្អាតដៃរបស់អ្នកហ្នឹងឲ្យបានច្រើនដងអូខេអញ្ចឹង you should wash your hand more often មួយទៀតយើងអាចនិយាយបានថា you shouldn't eat too much at night you shouldn't eat too much at night មានន័យថាអ្នកមិនគួរញ៉ាំច្រើនពេកទេនៅពេលយប់ហ្នឹងឯងហើយពាក្យ shouldn't នឹងផងដែរគឺយើងអាចនិយាយថា shouldn't ក៏បានឬក៏ shouldn't ក៏បានដែរ okay you shouldn't eat too much at night okay you shouldn't eat too much at night ចឹងគឺយើងអាចនិយាយបានដូចគ្នា shouldn't or shouldn't អូខេចឹងឯងមួយទៀតគឺយើងអាចប្រើជារបស់សំណួរគឺយើងអាចនិយាយថា what should I do okay what should I do តើខ្ញុំគួរធ្វើយ៉ាងណាអូខេចឹងឯងចឹងមានន័យយើង ask for advice ឡើយហ្នឹងគឺយើងសូមជាយោបល់ឬក៏ដំបូន្មានវិញអូខេយើងនិយាយថា what should I do okay what should I do ចឹងឯងចឹងចំណុចទី1ពាក្យទី1ហ្នឹងគឺយើងប្រើ should ដើម្បី give advice ដែល should ហ្នឹងគឺអាចប្រើនៅក្នុងគ្រប់ទម្រង់មិនថាជា positive sentence negative sentence ឬក៏ question នោះទេអូខេពីនៅទៅលើពាក្យទី2ដែលយើងអាចប្រើសម្រាប់ give advice បានដូចគ្នាដែរគឺយើងអាចប្រើពាក្យមួយទៀតគឺ ought to គេ ought to អញ្ចឹងយើងអាចប្រើថាគួរតែដូចគ្នាគេ ought to ប៉ុន្តែលក្ខខណ្ឌមួយចំនួនដែលយើងត្រូវដឹងចំពោះការប្រើប្រាស់ ought to ហ្នឹងគឺយើងអាចប្រើបានតែនៅក្នុង positive sentence ទេគឺយើងអាចប្រើនៅក្នុង negative sentence ឬក៏នៅក្នុង question បានទេអូខេអញ្ចឹង ought to can only be used in a positive sentence okay we cannot use ought to in the negative or the question ឧទាហរណ៍យើងអាចនិយាយថា I ought to go now or I am going to be late okay I ought to go now or I am going to be late មានន័យថាខ្ញុំគួរតែទៅឥឡូវហើយបើមិនអញ្ចឹងទេខ្ញុំនឹងយឺតមិនខានអូខេ or I am going to be late មានន័យថាឬក៏ខ្ញុំនឹងយឺតមិនខានអូខេអញ្ចឹង I ought to go now okay I ought to go now the same thing as I should go now I should go now វាមានន័យដូចគ្នាតែនឹង should ដែរអញ្ចឹង ought to គេមួយទៀតយើងអាចនិយាយបានថា you ought to hold this carefully មានន័យអ្នកគួរតែកាន់តំបន់ហ្នឹងដោយប្រុងប្រយ័ត្ន okay you ought to hold this carefully ចឹងឯងគេមួយទៀតដែលយើងអាចប្រើនៅក្នុងការ give advice ដែរគឺយើងអាចប្រើ clear head bearer អញ្ចឹង head bearer ក៏មានចំណុចសំខាន់មួយចំនួនដែរដែលយើងត្រូវដឹងគេ head bearer ហ្នឹងគឺអាចប្រើបានតែនៅក្នុង positive sentence ហើយនិង negative sentence ប៉ុណ្្នឹងឯងអញ្ចឹងចំពោះ question គឺយើងអាចប្រើ head bearer បានទេហើយចំណុចមួយទៀត head bearer គឺប្រើសម្រាប់ provide a strong advice okay a strong advice មានថាដំបូន្មានហ្នឹងគឺសំខាន់ខ្លាំងមែនតើអូខេអញ្ចឹង if we don't do what they provide what they say something bad may happen អូខេអញ្ចឹងបើសិនជាយើងអត់ធ្វើតាមដំបូន្មានហ្នឹងទេអ្វីមួយដែលជារឿងអាក្រក់ហ្នឹងអាចនឹងកើតឡើងអញ្ចឹងទៅហ្នឹងគឺជាចំណុចរបស់ head bearer អូខេអញ្ចឹងយើងនឹងពិនិត្យទៅមើលឧទាហរណ៍មួយចំនួនតើតើនឹង head bearer ហ្នឹងគឺយើងអាចនិយាយបានថា you had better take this raincoat with you អូខេអ្នកគួរតែយកអាវភ្លៀងហ្នឹងទៅជាមួយអ្នកអញ្ចឹងបើសិនយើងអត់យកទៅទេប្រហែលជាមេឃភ្លៀងទៅយើងទៅទឹកអញ្ចឹងឯងអូខេ had better អញ្ចឹងវា strong advice គេ give strong advice អូខេមួយទៀតយើងអាចនិយាយបានថា you had better go take the exam if you don't you might fail អូខេ you better go take the exam មានអ្នកគួរតែទៅប្រឡងទៅបើសិនជាអត់ទៅទេនឹងធ្លាក់ហើយហ្នឹងគេអញ្ចឹងឯងអញ្ចឹង you had better go take the exam if you don't you might fail អូខេអញ្ចឹងឯងអញ្ចឹង had better
is used to give strong advice. Okay, and it can be used only in positive and negative. Okay, for the negative sentence, we can form by use not after had better. ចឹងយើងបន្ថែម not បន្ទាប់ពី had better មកគឺដើម្បី form វាទៅជា negative sentence ហើយចឹងយើងអាចបាននិយាយថា you had better not post that picture. Okay, you had better not post that picture មានន័យថាអ្នកមិនគួរ post រូបភាពហ្នឹងទេ Okay, ចឹងឯងចឹង you had better not is the negative sentence. Okay, you had better not post that picture. Okay, ចឹងឯងគឺមួយទៀតយើងអាចនិយាយបានថា you had better not go alone. Okay, you had better not go alone អ្នកមិនគួរទៅតែម្នាក់ឯងទេ Okay, ចឹងឯងចឹងនេះគឺជាពាក្យ3ដែលយើងអាចប្រើដើម្បី give advice នៅក្នុងភាសាអង់គ្លេស Okay, គឺយើងអាចប្រើ should យើងអាចប្រើ ought to ឬក៏យើងអាចប្រើ had better. Okay, ចំណុចមួយទៀតដែលយើងគួរតែដឹងដែរ Okay, វាស្តីងគ្នាទៅនឹងការ provide advice ទេប៉ុន្តែនៅកន្លែងនេះគឺសំដៅទៅលើអ្វីដែលយើងគិតថាវាជារឿងត្រឹមត្រូវនៅក្នុងការធ្វើ Okay, អញ្ចឹងបើសិនជាយើងចង់និយាយថា something is the right thing to do. Okay, we have to use one other phrase. Okay, we have to use be supposed to. Okay, អញ្ចឹង be supposed to be គឺ to be ហើយយើងបូកជាមួយនឹង supposed to មកអញ្ចឹងគឺដើម្បីនិយាយអំពីអ្វីមួយដែលវាគួរតែជារឿងត្រឹមត្រូវដើម្បីធ្វើ Okay, អញ្ចឹងអាចប្រើ be supposed to បាន Okay, អញ្ចឹងយើងមានឧទាហរណ៍មួយចំនួនតើតើនឹង be supposed to ហ្នឹងគឺយើងអាចនិយាយបានថា you are supposed to paint this area មានថាអ្នកត្រូវបានកំណត់ឲ្យផាត់ពណ៌នៅកន្លែងនេះឯងអញ្ចឹងឯង Okay, អញ្ចឹង you are supposed to paint in this area. Okay, they aren't supposed to wear this uniform. Okay, they aren't supposed to wear this uniform. ពួកគេមិនត្រូវបានកំណត់ឲ្យពាក់នៅ uniform គេឯស្ថានហ្នឹងទេអញ្ចឹងឯងមួយទៀតយើងអាចនិយាយថា where am I supposed to sit. Okay, where am I supposed to sit តែខ្ញុំគួរតែអង្គុយនៅកន្លែងណាអញ្ចឹងទៅគឺអញ្ចឹងយើងអាចប្រើ be supposed to ដើម្បីនិយាយអំពី something that is the right thing to do អ្វីដែលជារឿងត្រឹមត្រូវដើម្បីធ្វើហ្នឹងឯងអូខេអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺយើងមានប៉ុណ្្នឹងឯងហើយអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយ